ម្សិលមិញហ្នឹងសួរពីអ្នកនោះថាស្អែកទៅរៀនចង់ញ៉ាំអីអេលីអត់មកអត់កទេដឹងតែកវីក្បាលដល់តែសួរបេឡាបេឡាគេថាគេចង់ញ៉ាំបាយទេគេចង់ញ៉ាំ burger អញ្ចឹងអេលីនោះ burger ដែរមិនដឹងស្អីទេប៉ុន្តែខាងហីអើហីអើតាមគេហ្នឹងអញ្ចឹងថ្ងៃនេះម៉ាមីមកបង្ហាញបងប្អូនពីរបៀបធ្វើ burger ងាយងាយស្រួលស្រួលដើម្បីឲ្យកូនកូនញ៉ាំណានិយាយឲ្យហើយខ្ញុំចេះតែវិធីរបស់ក្មេងៗទេរបស់មនុស្សធំគេធ្វើមកអីមិនខ្ញុំដឹងទេហើយ burger នេះខ្ញុំប្រើសាច់គោសាច់សុទ្ធលាយជាមួយនឹងសាច់បង្គាហើយចំពោះគ្រឿងខ្ញុំដាក់តែខ្ទឹមសមកកាពឹសម្សៅស៊ុបហើយលូចម្រេចបន្តិចដើម្បីឲ្យរសជាតិវាកាន់តែឆ្ងាញ់ណាបន្ទាប់ទៀតមកខ្ញុំយកវាមកកិនក្នុងម៉ាស៊ីនពួកអីខ្ញុំអត់ចូលចិត្តច្រាំលើជ្រុញទេវាអាចឆ្អាបជ្រុញអញ្ចឹងទៅវាឆ្អាបសាច់អត់ឆ្ងាញ់ព្រោះថាខ្ញុំច្បល់ជាមួយនឹងពងមាន់មកគ្រាប់ច្បល់វាទុកម្លែកសិនបន្ទាប់មកទៀតយើងមកមើលនំប៉័ងយើងនេះកាត់ជាពីរហើយយកវាទៅកម្ដៅនៅលើចក្រានយើងនឹងទុកម្លែកទៅមិនដាក់ប្រេងមិនដាក់ខ្លាញ់អីទេរួចហើយបានយើងរៀបចំចៀនសាច់របស់យើងតែម្ដងសាច់របស់យើងនេះមុននឹងពេលដែលយើងចៀនខ្ញុំធ្វើការមូវាឲ្យវាក្លាយជារាងមូលអញ្ចេះសិនដល់ទៅពេលដែលយើងដាក់នៅលើខ្ទះទៅបានវាចេញរាងស្អាតរាងមូលដូចអញ្ចឹងណាបងប្អូនហើយបន្ទាប់ទៀតយើងយកវែកឆាហ្នឹងសកត់សកត់វាបានចេញមូលអញ្ចឹងមិនណាហើយចំពោះភ្លើងវិញគឺខ្ញុំអត់បង្ខំភ្លើងទេព្រោះអីកាលណាយើងប្រើភ្លើងខ្លាំងពេកទៅវាអាចឆ្អិនតែក្រៅវាឆៅខាងក្នុងអញ្ចឹងចក្រានពីរហ្នឹងអាមួយនោះគឺខ្ញុំដាក់កម្ដៅនំប៉័ងអញ្ចឹងបងប្អូនអញ្ចឹងបន្ទាប់ទៀតមកមើលពីវិធីធ្វើទឹកស៊ុបខាងក្នុងបន្តិចសិនខ្ញុំប្រើស្ពៃក្តៅប៉ុន្តែយើងហាន់វាម៉ត់ចិញ្ច្រាំវាអញ្ចឹងណាបងប្អូនបន្ទាប់មកទៀតគឺយើងដាក់វាចូលក្នុងចានហើយខ្ញុំប្រើជាមួយនឹងសាច់ក្តាមនេះបន្តិចអញ្ចឹងសរុបទៅ burger របស់យើងមានទាំងសាច់ក្តាមផងសាច់បង្គាផងសាច់គោផងខ្ញុំអត់ប្រើសាច់មាន់ទេដោយសារសាច់មាន់គឺខ្ញុំបំពងនៅខាងក្រៅឲ្យអូនញ៉ាំហើយអញ្ចឹងវាបានច្រើនរសជាតិបន្ទាប់មកទៀតគឺខ្ញុំដាក់ទឹកម៉ាយ៉ូណេសហើយនិងទឹកប៉េងប៉ោះចូលហើយច្បល់ចូលគ្នាជាការស្រេចមកបងប្អូនប៉ុន្តែពេលច្បល់យើងច្បល់ឲ្យវាម៉ត់ឲ្យវាចូលគ្នាជាធ្លុងអញ្ចឹងទៅពេលដែលយើងដាក់នៅនំប៉័ងទៅมันវាឆ្ងាញ់ណាពេលដែលរួចហើយគឺយើងយកនំប៉័ងមកបន្ទាប់មកទៀតគឺយើងដាក់វាចូលទៅមកឆ្ងាញ់និយាយទៅរសជាតិឆ្ងាញ់ហ្មងបងប្អូនដូចនំប៉័ងអីដូចនំប៉័ងដូច burger របស់យើងមនុស្សធំអញ្ចឹងណានិយាយទៅខ្ញុំអត់ចង់អួតទេខ្ញុំធ្វើឆ្ងាញ់ណាស់អញ្ចឹងបានកូនកូនខ្ញុំគាត់ញ៉ាំរហូតដល់គាត់តែងតែគេហ្នឹងតាមពិតទៅបើសិនជាធ្វើឲ្យគាត់ញ៉ាំគាត់ញ៉ាំហើយពេលខ្លះទិញគេហ្នឹងដោយសារម៉ែខ្ជិលដែរហ្នឹងណាអញ្ចឹងឥឡូវនេះរួចរាល់ហើយយើងទៅមើលពីវិធីបំពងបំឡងឯងបំពងបំឡងបំពងដលងយើងវិញម្ដងនិយាយទៅមកវីដេអូនេះមិនបាន10នាទីអត់ទេណាបងប្អូនប៉ុន្តែបើគិតពីសាច់នាទីដែលខ្ញុំធ្វើវិញណាចង់2ម៉ោងអត់បាត់ទេថតផងអីផងដល់តែកាត់ចូលក្នុងវីដេអូបានញ៉ែអញ្ចឹងសម្រាប់ដលងគឺខ្ញុំហាន់បែបហ្នឹងតែបងប្អូនចង់ហាន់បែបម៉េចដាក់ជាពុំរូបតុក្កតារូបផ្កាយរូបខ្លាឃ្មុំអីអាហ្នឹងសាច់រឿងបងប្អូនទៅតាមពិតបើសិនជាយើងចិត្តធ្វើពុំក៏បានដែរប៉ុន្តែម៉ោងរៀងជ្រេលហើយដល់ម៉ោងដាស់កូនទៅរៀនលើឲ្យម៉ែមិនទាន់ធ្វើម្ហូបហើយផងអញ្ចឹងបន្ទាប់ពីចិត្តហើយខ្ញុំយកវាមកស្រុះបន្តិចហើយដាក់អំបិលចូលដើម្បីឲ្យតលុករបស់យើងរសជាតិកាន់តែឆ្ងាញ់ណាបន្ទាប់ពីស្ងោរបានមួយសន្ទុះហើយអត់ទាន់ឲ្យឆ្អិនខ្លាំងហ្មងទេខ្លាចវាលួយអញ្ចឹងខ្ញុំយកវាមកដាក់លើចានដែលមានក្រដាសទ្របដើម្បីឲ្យវាស្ងួតកុំឲ្យវានៅសើមងាយស្រួលពេលដែលយើងដាក់ម្សៅប្រឡាក់វាអញ្ចឹងទៅវាអត់ជាប់កតិចម្សៅវាអត់ស្អិតអីចឹងហើយពេលបំពងក៏ស្រួយដែរហើយនេះម្សៅបំពងខ្ញុំរែងវាអញ្ចឹងដើម្បីឲ្យម្សៅវាម៉ត់ពេលដែលយើងប្រឡាក់ទៅយើងបំពងទៅគឺសាច់ម្សៅវាស្រួយឆ្ងាញ់ហើយចំពោះប្រេងនេះខ្ញុំប្រើប្រេងអូលីវបងប្អូនមើលតែដាក់ប្រេងអូលីវទៅហើយខ្ទះយើងរៀងក្តៅចាំយើងបង់ដលងយើងចូលបានមួយសន្ទុះបានពណ៌យ៉ាងបែបនេះគឺបានន័យថាវាឆ្អិនហើយរួចរាល់គឺខ្ញុំធ្វើការស្រង់វាយកមកដាក់ក្រដាសមួយតង់ទៀតដើម្បីឲ្យវាកាត់បន្ថយប្រេងដែលនៅជាប់នឹងដលងហ្នឹងអញ្ចឹងចំពោះដលងរបស់យើងរួចរាល់ហើយយើងមកមើលពីវិធីប្រឡាក់មាន់ម្ដងខ្លាំងណាស់សាហាវគេមកមើលពីវិធីប្រឡាក់មាន់ដូចមែនតែនអញ្ចឹងខ្ញុំនិយាយត្រង់បងប្អូនអើយខ្ញុំមិនជាបកាយអីទេបានមកធ្វើម្ហូបបៃលុកបៃលឲ្យកូនអញ្ចឹងទេតែមែនតែនវិញពេលខ្លះញ៉ាំកើតដែរអញ្ចឹងបន្ទាប់ពីប្រឡាក់ហើយខ្ញុំយកកបិតមកឆូតវាបន្តិចដើម្បីពេលយើងពងទៅឲ្យវាឆាប់ឆ្អិនសាច់ខាងក្នុងពួកអីមាន់វារៀងក្រាស់ដែរអញ្ចឹងរួចរាល់ហើយយើងយកអាប្រេងយើងមិញហ្នឹងដែលយើងពងដលងមកពងសាច់មាន់ខាងក្រោយកំពុងតែធ្វើម្ហូបកូនកូនគេចុះមកមួយទឹកស្លៀកក្អៅហើយបាត់ហើយមកមួយធ្វើម្ហូបមែនថាក់មកមួយយ៉ាងថាក់មកមួយញ៉ាំតិចគួយឆ្លាញ់មកគួយឆ្លាញ់មកគួយឆ្លាញ់គួយឆ្លាញ់មកនឹងអូមានធ្វើហូប Good morning អូយ Good morning អូអានេះបងមិនធ្វើហូបអានេះភ្ញាក់លឿនមែនវ៉ៃចង់ញ៉ាំហ៎ទេដល់ណាបងអូនតាណាបងអូនហ្នឹងវ៉ាវហើយចង់ទៅណាចង់មើលមែនអត់ការទេតទៅឪជួយបើនៅពើបដាធ្វើម្ហូបបដាខ្លាចប្រេងខ្ទាតប្រឡាក់កូនអីដល់កបដោយពីអ្នកนั้นចូលចិត្តមើលខ្ញុំធ្វើម្ហូបណាពេលខ្លះអញ្ចឹងគេឈរដាក់កៅអីពីចងាយឈរមើលហើយចង់ចេះហាប៉ុន្តែបរៀនបានតែបេឡាទេអេលីមកនឹងគោវល់ខ្ទេចទៅលើហ្នឹងអញ្ចឹងឥឡូវនេះរួចរាល់ហើយម៉ាមីដាក់ទឹកប៉េងប៉ោះបន្ថែម សម្រាប់ឲ្យអូនទុកជ្រលក់មាន់ហើយនឹងជ្រលក់ជាមួយនឹងដំឡូងបារាំងចឹងម្ហូបយ៉ាងថ្ងៃនេះអត់មានបាយទេគឺ burger សុទ្ធតែម្ដងមានដំឡូងមានសាច់មាន់ហើយផ្លែឈើរបស់យើងវិញគឺមានជាមួយនឹង strawberry ហើយនិង cherry ហើយចំណាំមើលឲ្យតែថាពួកគាត់ឃ្លានអីហើយយើងធ្វើនឹងត្រូវចិត្តគាត់ណាមកវិញគឺដឹងតែអស់អស់ហ្មងអត់សល់ទេតែបើថាថ្ងៃហ្នឹងគាត់ចង់ញ៉ាំអានេះហើយយើងទៅធ្វើសាឡននោះឲ្យគាត់មកវិញគឺអត់ដែរហ្មងអញ្ចឹងម្ហូបព្រឹកនេះរួចរាល់ហើយមិនដែរបងប្អូនតំណងឯងបើសិនជាមើលទៅថាតំណងអីអាចសាក់ធ្វើឲ្យកូនញ៉ាំនៅផ្ទះបានណាអញ្ចឹងបន្ទាប់ពីរៀបចំរួចហើយឥឡូវនេះមកយកខូស៊ីកុមារក្នុងបន្ទប់អេលីបេឡាលួចទៅយកឲ្យអនបេនមកកំប៉ុងម៉ាក់គេឃើញអេលីបេឡាគាត់ញ៉ាំត្រូវញ៉ាំទៅលែងក្តៀនគេងលក់ស្រួលហើយញ៉ាំបាយបានចឹងទៅចង់ឲ្យកូនគាត់សាកដែរបងស្រីខ្ញុំគាត់សួររកទិញតែខ្ញុំគាត់អត់ឲ្យទិញដោយសារមុនខ្ញុំទិញហើយចឹងយកទៅឲ្យគាត់ហ្មងទៅតា clean up មកប៉ាស្អីគេណោះទៅរៀននេះយកភួយយកខ្នើយទៅលេអូយក្តោបកូនទៀតហើយនេះអាអូយអើយប្រឡាក់ជើងអីប្រឡាក់ជើងអីមកកូនប្រឡាក់ជើងមកកូនហើយអីអីគេតាណាហ្នឹងយាយគេតាណាមកមកមីមួយតិចគេស្គាល់តាណាគេស្គាល់តាណាយាយមកគេអូនលេងមែនចេះសៀទៀតនេះអ្នកម្ដាយអ្នកម្ដាយទៅណាបងទីមើលអូយអត់ខ្ញុំបើចោលបងអ្នកអើយចាំតិចខ្ញុំសុំពាក់ស្បែកជើងតិចអ្នកណាអូយណាគេអាក្រក់រឹកមែនលីអូពីណាគេនេះបើលីបើបេឡាហ៎អឺកូនស្រីកំមុំយកលីអូមកហៅលោកផ្ទះអូណាកូនថ្លាថ្លៃអូយ៉ាតាយើងអូយអត់ចុះនេះអត់មានបាយជើងពាក់ហ៎អើបាយជើងនៅណាបាយជើងបាយជើងនៅណាបាយជើងពេលវិញកុំលេងអាហ្នឹងទុកឲ្យបងបានកូនអូខេអត់ទៅមកអូននៅផ្ទះហ៎នេះយកឲ្យបងបានតាបងបានទេអាហ្នឹងនិយាយទៅស្តង់ដាររបស់គេហ្នឹងបងបើសិនជាបើអូតាមផ្សេងផ្សេងមួលបានហ្នឹងអានេះមិនខ្វែងអីចាចង់ញ៉ាំអីមួលបាននេះវាអាអាឆោតវិញនេះមើលមួលក៏បានដែរហើយយើងមនុស្សចាស់យើងកោះយើងមួលអាលីញ៉ាំមីគេណាអូបើថាបដ ாய் ឲ្យញ៉ាំឲ្យមួលបានវិញណាអូបើតើបានណាកូនណាបងប៊ីអូបងប៊ីរបស់កូនគេអត់យកក្រាស់មកបានបានណាលោកឲ្យស្ទួយត្រីក្នុងឡានអូកូនយំអីកូនយំអីកូនយំអីលួងកូនលួងកូនតែអត់គេចានបើពងយំមិនមែនគេងពងយំបើអត់គេងកូនយំអត់លួងកូនឲ្យស្ទួយត្រីយ៉ាប់ទៅឡានយ៉ាប់មែនអត់អលីឈួតអីគេណាស្ទួយត្រីដូចឆាអញ្ចឹងហ៎វាណាស្ទួយត្រីដូចឆាអញ្ចឹងហីអឺស្ទួយត្រីហ្នឹងកូនអីទៅថៃបានទេបានណាណាត្រីនេះថៃអាឃើញហ៎ទីថៃបានទេចាប់ថៃបានទេនេះឃើញថៃផងហួសត្រីបាត់ហើយកូនអើយអាចេះថៃបានទេអីអត់បានថៃថៃដល់ហើយកុំយកមកគេជឿលឿងបើដល់ហើយតោះទៅរៀនចាដឹកដៃបងអូនកូនតាតាអូយអាវបន្លាយគេអាអួបបន្លាយគេអាវអឺលឹងថៃទៀតអីកូនថៃទៀតអីកូនថៃទៀតអីអាវបាត់អីបងអើយតមកនេះបានបលាបេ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 តបាយបាយអបអូនម្ដងទៀតបានដែរទេចង់នៅក្បែរបងលើកចុងក្រោយសូមអបអូនឲ្យយូរជាងនេះអោបមុនពេលបាយស្អែកលែងជួបគ្នាអោបលាលើក